្នុងភូមិភាគអាស៊ីវៀតណាមក្នុងឯករាជ្យភាពនិងអធិបតេយ្យមនុស្សជាច្រើនយល់ថាវាជាពាក្យពីរដែលសូរសំឡេងផ្សេងគ្នាតែអត្ថន័យស្រដៀងគ្នាខុសត្រង់ថាអធិបតេយ្យគឺសំដៅទៅលើអំណាចកម្ពុជាផ្ដាច់មុខក្នុងការគ្រប់គ្រងសង្គមមួយនិងធ្វើយ៉ាងណាជៀសឲ្យផុតពីភាពរណបត្រសោបរបស់រដ្ឋដទៃហូជីមិញសំឡឹងឃើញថាប្រទេសមួយមានឯករាជ្យភាពតែមិនប្រកាសថាមានឬគ្មានអធិបតេយ្យនោះទេតែទោះបីជាយ៉ាងណាវីរៈបរោះរបស់វៀតណាមហូជីមិញនៅតែយល់ថាការមានឬគ្មានអធិបតេយ្យរបស់ប្រទេសមួយមិនមែនជារនាំងបិទចិត្តទេត្បិតមិនថាជាឆ្មាសឬជាឆ្មាខ្មៅសំខាន់ឲ្យតែចាប់កណ្ដុរបានគឺសុទ្ធតែហៅថាជាឆ្មាទាំងអស់ពោលគឺត្រូវតែរកប្រយោជន៍ឲ្យឃើញតែគេសួរថាតើវៀតណាមមិនដែលព្រួយបារម្ភលើអធិបតេយ្យភាពរបស់ខ្លួនទេឬមិនដូច្នេះទេតាំងតើពីវៀតណាមកើតខ្លួនមកអ្វីដែលវៀតណាមស្រវាប្រទៀងជាងគេគឺទឹកដីសម្រាប់ប្រជាជនខ្លួនរស់នៅរហូតដល់វៀតណាមផ្ទាល់មានការព្រួយបារម្ភទៅលើវត្តមាននៃជនជាតិចិនជាជាងជនជាតិបារាំងច្រើនដងទៅទៀតការស្រាងច្រើនដងទៅទៀតការស្រាវជ្រាវបានបង្ហាញទៀតថាហូជីមិញតែងរំលឹកដល់ប្រជាពលរដ្ឋខ្លួនពីកង្វល់របស់ខ្លួនចំពោះជនជាតិចិនដែលចោទជាសំណួរថាតើអ្នកឆោតឬតើអ្នកដឹងទេវានឹងមានរឿងអ្វីកើតឡើងប្រសិនជនជាតិចិនរស់នៅលើទឹកដីវៀតណាមតើអ្នកមិនចងចាំប្រវត្តិសាស្ត្រទេឬពេលជនជាតិចិនចូលមកវៀតណាមពួកគេរស់នៅរាប់ពាន់ឆ្នាំនៅលើទឹកដីនេះជនជាតិបារាំងជាជនជាតិបរទេសហើយពួកបារាំងមិនខ្លាំងទេអាណានិគមត្រូវបានបញ្ចប់ហើយហើយជនជាតិស្បែកសលែងមាននៅលើទឹកដីអាស៊ីទៀតហើយប៉ុន្តែជនជាតិចិនវិញរស់នៅមកដល់ពេលនេះហើយមិនចាក់ចេញទៅណាទេសម្រាប់ខ្ញុំហ្វឹកចិត្តទ្រាំហិតក្លិនលាមួករបស់ជនជាតិបារាំង5ឆ្នាំប្រសើរជាងទ្រាំលាបលាមួកជនជាតិចិនអស់មួយជីវិតតាមប្រវត្តិសាស្ត្រវៀតណាមវៀតណាមធ្លាប់ធ្លាក់ទៅក្រោមការត្រួតត្រារបស់ចិនដល់ទៅ4លើកដែលពូជសាសនេះដំបូងឡើយនាឆ្នាំ111ដល់39មុនគ្រិស្តសករាជ43ដល់544នៃគ្រិស្តសករាជឆ្នាំ602ដល់905នៃគ្រិស្តសករាជនិងសតវត្សទី15ចាញ់ឥទ្ធិពលចិននិងសតវត្សទី15ចាញ់ឥទ្ធិពលចិនហើយត្រូវបានអាណាចក្រពត្តិចិនវាយលុកកាន់កាប់បានទាំងស្រុងប្រវត្តិសាស្ត្រនេះបានបង្រៀននិងពង្រឹងស្មារតីឲ្យជនជាតិវៀតណាមមិនតក់ស្លុតនឹងហេតុការណ៍របស់វត្តមានជនជាតិចិនហើយត្រូវតែរក្សាសុវត្ថិភាពជាតិខ្ពស់ដោយត្រូវតែបង្កើននូវលទ្ធភាពជាតិនិយមឲ្យបានម្ល៉ោះហើយគេសម្លឹងឃើញថាឈាមរបស់ជនជាតិវៀតណាមនៅតែមានកិច្ចប្រកាន់ជំហរជាតិនិយមខ្ពស់ដោយអ្វីដែលវីរៈជនវៀតណាមរូបនោះបានគូបញ្ជាក់ថាតាំងពីជំនាន់ស្ដេចបាដាវជនជាតិវៀតណាមពោពេញដោយការស្រឡាញ់ជាតិខ្លាំងក្លានិងសេរីភាពដែលមិនអាចបង្កឲ្យអ្នកខាងក្រៅមកគំរាមកំហែងបានឡើយរហូតមកទល់នឹងសម័យប្រគួតប្រជែងមនោគមវិជ្ជារវាងម្លុកសេរីនិងម្លុកកុម្មុយនីសឬសង្គ្រាមត្រជាវៀតណាមបានលុងធ្លាក់ក្នុងឥទ្ធិពលហែកហួរគ្នារាប់ឆ្នាំតែហូជីមិញនៅតែប្រកាន់នូវចរិតមួយជាអ្នកដឹកនាំគឺត្រូវតែធ្វើយ៉ាងណាឲ្យប្រជាជនវៀតណាមស្រឡាញ់ឯករាជ្យសេរីភាពនិងសន្តិភាពយ៉ាងជ្រាលជ្រៅហើយមិនមែនដោយសារតែមនោគមវិជ្ជាកុម្មុយនីសទេដែលជំរុញឲ្យរូបលោកដឹកនាំមនុស្សរាប់លានអ្នកឲ្យប្រឆាំងនឹងពួកសេរីតែដោយសារតែការស្រឡាញ់ជាតិជាធំមកដល់និយាយពីកុម្មុយនីសនិងសេរីមនោគមវិជ្ជានយោបាយបានធ្វើឲ្យវៀតណាមដាក់ទិសដៅខ្លួនខ្ពស់ថាវាមិនមែនជាបញ្ហាទៀតនោះទេយុគសតវត្សទី21គឺជាយុគអាណានិគមសេដ្ឋកិច្ចតែមិនមែនជាយុគសម័យមនោគមវិជ្ជាដោយជំនាន់ស្តាលីនលេនីនម៉ៅសេទុងទៀតឡើយប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនទេបើទោះបីជានយោបាយរង្គោះរង្គើក៏ប្រជាជននៅតែរស់ស្រួលដែរមជ្ឈដ្ឋានក្នុងស្រុកវៀតណាមបានធ្វើការអបអរជាខ្លាំងហើយរដ្ឋាភិបាលក្រុងហាណូយក៏បានទទួលស្គាល់នូវកំណើនសេដ្ឋកិច្ចវៀតណាមដែលលើកកម្ពស់មុខមាត់និងជីវភាពប្រជាជននេះដែរតែលោកមិនចង់ឃើញជនជាតិនេះមានមោទនភាពជ្រុលនោះទេព្រោះត្រូវតែត្រៀមខ្លួននៅបញ្ហាប្រឈមនានានិងវត្តមាននៃសង្គ្រាមពាណិជ្ជកម្មតាក់ទងទៅនឹងការព្រួយបារម្ភពីអធិបតេយ្យភាពរបស់វៀតណាមគេគួរតែរំលឹកពីអតីតកាលដែលរដ្ឋមួយលេបរដ្ឋមួយទៀតដោយចម្រាញ់យកទ្រឹស្ដីរបស់អាដូលហ៊ីតលែរមេសឹកសង្គ្រាមពិភពលោកថាដើម្បីលេបយកប្រទេសមួយគឺគេត្រូវធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋក្នុងសង្គមនោះលែងស្គាល់ទូនេតិខ្លួនឯងក្នុងនាមជាជនសង្គមដោយឡែកចនអាដាមមេដឹកនាំឆ្លៀវវ័យមួយរូបដែលធ្វើឲ្យអាមេរិកមានកិច្ចការអនុភាពលើសកលលោកយល់ថាដើម្បីលេបយកប្រទេសមួយគេត្រូវប្រើវិធីពីរយ៉ាងទី1តាមរយៈការធ្វើសង្គ្រាមវាទឹកដីទី2តាមរយៈការបង្កើតបំណុលឬធ្វើយ៉ាងណាឲ្យមេដឹកនាំឬប្រជាជនជំពាក់បំណុលកាន់តែច្រើនព្រិញបញ្ជាក់ផងដែរថាតាមមនោគមវិជារបស់ហូជីមិញនៅតែសាបព្រោះលើពលរដ្ឋវៀតណាមដល់បច្ចុប្បន្ននោះទេនោះគេឃើញថានៅក្នុងសារព័ត៌មាន South China Morning Post ដែលបានចុះផ្សាយកាលពីថ្ងៃសៅរ៍ទី23ខែមិថុនាឆ្នាំ2018បានសរសេរអំពីបដាពាក្យស្លោកប៉ុន្មានឃ្លាយ៉ាងខ្លឹម
យើងមិនចង់ចែករំលែកទឹកដីសំបីតែបិទទៅកាន់ជនជាតិចិនណាម្នាក់ឡើយសំបីតែមួយថ្ងៃខ្ញុំស្រឡាញ់ទឹកដីរបស់ខ្ញុំហើយកុំឲ្យជនជាតិចិនជួលដីរបស់យើងបាតុកម្មកាលពីពាក់កណ្ដាលឆ្នាំមុននេះជាការសាកល្បងនៅកម្លាំងជាតិនិយមរបស់ជនជាតិមួយនេះដែលជាមេរៀនស្រួចស្រាវស្របទៅនឹងប្រទេសជាច្រើនបានលងខ្លួនលងនឹងបំណុលរបស់ចិនទូយ៉ាងស្រីលង្កាបានលួចកំពុងផែខ្លួនទៅចិនប្រធានាធិបតីម៉ាល់ឌីវដែលមាននិន្នាការរកចិនត្រូវបានប្រជាជនមិនពេញចិត្តផ្ដោតសម្លឹកឆ្នោតឲ្យខ្លាចាស់ម៉ាឡេស៊ីលោកមហាម៉ាត់មូហាធៀកំពុងសាររើចំណងពាណិជ្ជកម្មមានខ្លឹមសារនយោបាយរបស់រដ្ឋាភិបាលសង្គមចាស់ជាមួយនឹងចិនជាទ្រឹស្ដីសេដ្ឋកិច្ចកាយនយោបាយជារោគសង្គមជាជីវិតពលសង្គមរីកចម្រើនទៅបានគឺដោយពឹងអាស្រ័យលើវិស័យ4សំខាន់សំខាន់វិស័យសាធារណៈឬរដ្ឋាភិបាលវិស័យឯកជនឬពាណិជ្ជកម្មវិស័យសង្គមឬការចូលរួមចំណែករបស់អង្គការក្រៅរដ្ឋាភិបាលឬជាការចូលរួមចំណែករបស់វិស័យឯកជនទៅលើកិច្ចការសង្គមបាទទោះបីជាការអភិវឌ្ឍសង្គមពិតជាត្រូវការខ្លាំងណាស់នៅវិនិយោគិនបរទេសមិនថាប្រទេសណាទេតែចំណាត់ការរបស់រដ្ឋាភិបាលគួរតែត្រឹមថ្លៃឲ្យបានច្បាស់លាស់និងជៀសវាងការហូរចូលនៃជនបរទេសរហូតដល់បង្កភាពអនាធិបតេយ្យដល់សង្គម។